ខ្ញុំបាត់បង់សិទ្ធិដែលមានមិត្តទៅហើយទោះជានាងបានធ្វើខុសប៉ុណ្ណាក៏ដោយឲ្យតែនាងនៅមានមនុស្សសេចក្តីណាគឺអាចមានមិត្តភក្តិបានមនុស្សសេចក្តីណារបស់ខ្ញុំក៏មិនពេញលេងដែរខ្វះខាតមិនគួរឲ្យស្ដាយទេឲ្យតែយើងខំបដិញ្ញាចេះស្វែងរកភាពល្អឲ្យពេញលេងចំពោះការស្វែងរកភាពល្អដែលពេញលេងនេះគឺវាពិតជាមានតម្លៃខ្លាំងណាស់អូនចាប់អារម្មណ៍ពីទឹកចិត្តរបស់អ៊ូស៊ូក្នុងពេលនេះនាងចង់បានជាងគេនោះគឺមិត្តភក្តិបើនាងអាចខ្លាចទៅជាគិតគុំម្នាក់នាងអាចខ្លាចទៅជាគុលល្អម្នាក់ដែរបើគ្មានរឿងមន្តីគ្រួសារយានកាលពីមុនទេតាមអូនយល់ពេលនេះពួកយើងគឺរស់នៅក្នុងគ្រួសារសាមញ្ញគឺពិតជាមានសុភមង្គលណាស់